ចាំពាក្យ3ណានៅពេលដែលគេសរសេរថាភាសានីមួយៗមានតម្លៃដូចគ្នាចាំពាក្យ3ពាក្យទី1 ការទទួលស្គាល់ពាក្យនេះបានន័យថាយ៉ាងម៉េចបានន័យថាភាសាទាំង5នេះគឺគេទទួលស្គាល់ទាំង5ហ្នឹងចង់យកភាសាបារាំងក៏បានអង់គ្លេសក៏បានចិនក៏បានខ្មែរក៏បានរុស្ស៊ីក៏បានគឺការទទួលស្គាល់ពាក្យថាវាមានតម្លៃស្មើគ្នាគឺទទួលស្គាល់ភាសាទាំង5ហ្នឹងពាក្យទី2គោរពមានតម្លៃស្មើគ្នាបានតែគោរពគឺគេគោរពភាសាខ្មែរគេគោរពភាសាបារាំងភាសាអង់គ្លេសភាសាចិននិងរុស្ស៊ីគឺគេគោរពឬក៏ហៅថាអនុវត្តតាមក៏បានគោរពនឹងអនុវត្តតាមពាក្យទី3ពេលដែលបងប្អូនឆ្ងល់ថាតើតម្លៃស្មើគ្នាបានតែម៉េចបានន័យថាអនុម័តម្ដង5ភាសាអនុម័តអណូសុអនុមោសញ្ញាសញ្ញាតអនុម័តឯកសារហ្នឹងពេលដែលគេធ្វើជាភាសាអង់គ្លេសជាភាសាគូលជាភាសាគូលគោសូឡូគេជែកគ្នារឿងភាសាអង់គ្លេសគេជែកគ្នាសុសសាច់ហើយតែពេលដែលមុននឹងគេយកមកសម្រេចគឺគេចាប់ដើមឲ្យប្រទេសដែលជាប្រទេសភាសាបារាំងយកទៅសរសេរយកអង់គ្លេសនឹងមិនយកទៅបកប្រែទេយកភាសាអង់គ្លេសជាគោលហើយយកទៅសរសេរជាភាសាបារាំងពាក្យទៅបកប្រែគឺត្រូវឲ្យដូចពាក្យហ្នឹងតែជាគោលអត់យកឲ្យទៅបកប្រែទេភាសាអង់គ្លេសស្អីចឹងតើបារាំងស្អីមិនភាសាអង់គ្លេសស្អីចឹងតើភាសាបារាំងស្អីមិនភាសាអង់គ្លេសស្អីចឹងតើភាសាចិនស្អីមិនភាសាអង់គ្លេសស្អីចឹងតើភាសារុស្ស៊ីស្អីមិនភាសាអង់គ្លេសសរសេរចឹងតើភាសាខ្មែរសរសេរមិនខ្ញុំឧទាហរណ៍ឲ្យស្ដាប់ស្ដាប់ឲ្យជាប់ណាបូនសឿសាចំណងជើងរបស់កិច្ចព្រមព្រៀងអង់គ្លេសគេប្រើពាក្យថា comprehensive បើបកប្រែបកតែតងាត់ទៀតក៏មិនឃើញរួមមួយដែរបើបកប្រែ comprehensive បកមកថាគ្រប់ជ្រុងជ្រោយគ្រប់ជ្រុងជ្រោយណ៎នេះពីតង់លីណាបកមកខ្មែរបកយ៉ាងម៉េចក៏មិនទៅជារួមមួយដែរវាគ្មានការទៅជារួមមួយទេបកតាតងាត់ទៀតក៏ឃើញគ្រប់ជ្រុងជ្រោយគ្រប់ច្រឡោះប្រហោងគ្រប់ផ្នែកគ្រប់អីចឹងទៅ comprehensive ហើយបើអង់គ្លេសបកទៅប្រាំងបកតាតងាត់ទៀតមិនឃើញអា comprehensive ទៅជា global ទេ global បកមកថាសកលជាសកលហើចិនខ្ញុំអត់ចេះរុស្ស៊ីខ្ញុំអត់ចេះទេប៉ុន្តែខ្ញុំគាត់តែចេះភាសា3ហ្នឹងខ្ញុំយកមកដាក់អន្ទឹមគ្នាបើបកប្រែពីអង់គ្លេសមកខ្មែរក៏មិនអាចឃើញរួមមួយបើបកពីភាសាបារាំងមកខ្មែរក៏មិនអាចឃើញរួមមួយដែរវាគ្មាននេះក្លោបាល់ហ្នឹងបកបានសកលចឹងនេះខ្ញុំឧទាហរណ៍អាគ្លេសទី3មិញថាពេលដែលគេអនុម័តការគេបង្កើតគេបង្កើតជាអក្សរអង់គ្លេសគេជាសេភាសាអង់គ្លេសជាភាសាគូលប៉ុន្តែពេលអនុម័តគេអនុម័ត5ភាសាពាក្យថាអនុម័ត5ភាសាគេយកភាសាអង់គ្លេសជាគោលហើយប្រទេសដែលនិយមបារាំងត្រូវតែយកសរសេរទៅជាបារាំងប្រទេសដែលនិយមចិនត្រូវសរសេរភាសាចិនប្រទេសដែលនិយមរុស្ស៊ីត្រូវសរសេរអង់គ្លេសអង់គ្លេសរុស្ស៊ីឯប្រទេសខ្មែរសរសេរអក្សរខ្មែរចាប់ជាប់ទេខ្ញុំសង្ឃឹមថាយល់ពាក្យហ្នឹងណាបើអត់យល់សួរទៀត
បងប្អូនឥឡូវមកមានសំណួរទៀតទេលោកពូជាសមេតាបងមហាសមុទ្រអ្នកកំពុងសោមនៅខែ7នេះរៀបចំអ្នកកំពុងសោមខែ7រៀបចំចំថ្ងៃណាអញ្ចេះពីអ្នកកំពុងសោមអត់ឃើញអ្នកកំពុងសោមឆ្លើយណាទៅពីហើយអ្នកកំពុងសោមថាតែជ័យគ្នាហើយតែមិនទាន់បានដឹងនេះកំពុងសោមអ្នករសំលេងខ្ញុំជូនថ្ងៃអ្នកកំពុងសោមហ្នឹងគឺថ្ងៃថ្ងៃ9ថ្ងៃ10កក្កដាបាននេះ9 10កក្កដាអញ្ចឹងបើកំពុងសោម9 10អ្នកកំពុងស្ពឺត្រូវជាលេខ4បើមានសូមឲ្យត្រូវជាលេខ4បើកំពុងសោមថ្ងៃ9ថ្ងៃ10សូមឲ្យអ្នកកំពុងស្ពឺត្រូវជាលេខ4គឺថ្ងៃ8កំពុងស្ពឺថ្ងៃ26នេះអាហ្នឹងគឺត្រូវជាលេខ3ទេណានៅបោះ40ទេណានៅស្លាប់លេងណាអាហ្នឹងមួយហើយតែកំពុងស្ពឺត្រូវជាលេខ4ទៅកំពុងសោមបើអាចប្រមូលគ្នាបានគឺជួបគ្នាថ្ងៃ8កំពុងសោមថ្ងៃ9ថ្ងៃ10ឬក៏កំពុងស្ពឺអាចមកថ្ងៃ11 12ក៏បានអ្នកត្រូវជាលេខ4ណាអ្នកកោះកុងបើអាចរៀបចំបាននៅចន្លោះថ្ងៃ8ថ្ងៃ11 12 13អាចយកថ្ងៃនឹងបានកោះកុងចង់ទៅឲ្យដល់ម្ដងបើមានអ្នកកោះកុងរៀបចំវគ្គបណ្ដុះបណ្ដាលសូមរៀបចំចោះចំណែកឯអ្នកផ្លូវជាតិលេខ8នៅវិហារសួរបើរៀបសូមវិហារសួររៀបចន្លោះថ្ងៃ1ដល់ថ្ងៃអើចន្លោះថ្ងៃ2ថ្ងៃ3ថ្ងៃ4ថ្ងៃ5ថ្ងៃ6វិហារសួរបើរៀបថ្ងៃ2ថ្ងៃ3ថ្ងៃ4ថ្ងៃ5ថ្ងៃ6ឬណាថ្ងៃ6កុំថ្ងៃ7អីតើមកខ្ញុំមានពេលដកដង្ហើមបើវិហារសួររៀបថ្ងៃ2ព្រៃវែងរៀបថ្ងៃ3ផ្លូវលេខជាតិ8សំទោសណាផ្លូវជាតិ8អញ្ចឹងបើវិហារសួរថ្ងៃ2ព្រៃវែងថ្ងៃ3អាចឆ្វាយរៀងថ្ងៃ4តែខ្ញុំត្រូវធ្វើដំណើរត្រឡប់មកវិញថ្ងៃ5ថ្ងៃ6ត្រូវឡើងមកដល់កំពង់សោមថ្ងៃ9ថ្ងៃ10ចំណែកខាត់ដតីទៀតពួកខ្ញុំនៅសល់ថ្ងៃ14 15 16 17នេះសំទោសថ្ងៃ17ខ្ញុំធ្វើខ្ញុំគេមួយថ្ងៃថ្ងៃ17នេះខ្ញុំធ្វើខ្ញុំគេខ្ញុំបកប្រែឲ្យជប៉ុនចឹងខ្ញុំបកប្រែឲ្យជប៉ុនថ្ងៃ17ចឹងថ្ងៃ17នឹងទៅបានទេអូខ្ញុំមានការងារទូទូចឆ្លៀតពេលដើម្បីចិញ្ចឹមជីវិតចឹងជួនកាលខ្ញុំបកប្រែឲ្យសង្ហបុរីជួនកាលបកប្រែឲ្យជប៉ុនជួនកាលបកប្រែឲ្យហ្វីលីពីនទៅឥណ្ឌូនេស៊ីណាអាចជំនាញដែលខ្ញុំសល់ពីមុនហ្នឹងយកមកប្រើមិនចេះអស់មិនចេះហើយទេអញ្ចឹងបើអាចគឺថ្ងៃ18 19 20មកទៀតណាសភីឥឡូវបងប្អូនមានសំណួរទេតើពាក្យបដិបៈមានន័យម៉េចបដិបៈមានន័យថាគូប្រកួតប្រជែងឬក៏គូប្រឆាំងគ្នាបងមើលវចនានុក្រមតើបងឃើញសត្តវត្តតបងប្អូនបងមហាសមុទ្រពួកខ្ញុំសប្បាយចិត្តដូចគ្នា
ពួកយើងដោយសារតែមានចិត្តចំពោះជាតិទើបយើងរកគ្នាឃើញដូច្នេះអ្នកទាំងអស់គ្នាជាអ្នករៀបចំពួកខ្ញុំជាអ្នកទៅវាជាកាតព្វកិច្ចហើយណាបងប្អូនសំណួររបស់លោកពូខេងសុខនហេតុអ្វីប្រទេសមហាអំណាចដែលធ្លាប់បានពាក់ព័ន្ធក្នុងអធិការខ្មែរសុខចិត្តចាយប្រាក់ប្រមាណ1500លានដុល្លារដើម្បីបោះឆ្នោតនៅកម្ពុជាយល់សំណួរគាត់ទេអត់អត់យល់សំណួរអត់យល់សំណួរទេលោកពូធម្មតាគេចុះកិច្ចព្រមព្រៀងថាគេមកសងខ្មែរគេរៀបចំខ្មែរអញ្ចឹងបើគេសន្យាគេធ្វើតាមសន្យាហើយដល់មកសួរថាហេតុអ្វីគេធ្វើតាមសន្យាដូចប្រហាក់ឆ្លើយមិនអញ្ចឹងឧទាហរណ៍ថាលោកពូជាឪពុករបស់ខ្ញុំហើយដល់ពេលឪពុករបស់ខ្ញុំកាតព្វកិច្ចរបស់ពូគឺត្រូវចិញ្ចឹមកូនបើកើតកូនដល់ចិញ្ចឹមកូនដល់ពេលពូមកសួរថាហេតុអ្វីបានជាឪពុកត្រូវតែចិញ្ចឹមកូនថាចុះបើធម្មជាតិអញ្ចឹងឯងបានន័យថាសត្វក៏អញ្ចឹងសត្វគឺមេវាបាវាចិញ្ចឹមវាណាសត្វខ្លះមានបាអញ្ចឹមដូចកងានអីណាស្វាកងានកូនកើតមកនោះបាអ្នកអញ្ចឹមដូចជាសត្វកេងកងអីចឹងណាឲ្យមេនឹងអ្នកដៅចំណៃឲ្យបាឈ្មោះអ្នកក្រាបអូសត្វក៏ចេះចិញ្ចឹមដូចជ្រូកកើតកូនមកបើបើដោះកូនអាមេនឹងឯងគូក៏ដោយមន់ក៏ដោយណាអ្នកបដាអញ្ចឹងខ្ញុំអត់ខ្ញុំអត់ចេះឆ្លើយទេហើយពពោះថាហេតុអ្វីបានជាអង្គការសាជីវិតហេតុអ្វីបានរត់ហាត់លេខីទៅអនុវត្តនៅភារកិច្ចរបស់ខ្លួនខ្ញុំបាត់ដឹងថាហេតុអីផងមានហេតុអីទៀតបើគេអនុវត្តតាមកតាមកិច្ចមិនចឹងចម្លើយខ្ញុំគិតថាដូចជាបានឆ្លើយហើយថាហេតុអ្វីបានជាប្រទេសទាំងអស់នោះផ្ដល់ជំនួយមកដល់កម្ពុជាដើម្បីរៀបចំការបោះឆ្នោតពួកគេបំពេញកតាមកិច្ចប៉ុន្តែសួរថាហេតុអីបានជាពួកគេបំពេញកតាមកិច្ចអាហ្នឹងដូចមិនដឹងហេតុអីទៀតបើគេអនុវត្តតាមកិច្ចពួកវាបានទៅហើយមែនទេដូចគ្នាហេតុអ្វីអាចបានជាពួកចិញ្ចឹមកូនពីព្រោះកតាមកិច្ចរបស់ពួកគឺចិញ្ចឹមកូនហើយហេតុអីបានជាកតាមកិច្ចពួកចិញ្ចឹមកូនមិនដឹងជាខំប្រឹងឆាយដើម្បីអីទៀតណាមិនឆាយទៅទៀតទេលោកពូសុខនបងប្អូនលោកពូសុខនសូមបានសរសេរប្រវត្តិសាស្ត្រដែលគាត់ចងចាំបងប្អូនអាចសរសេរមើលទុកផងណាណាតោះទៀតសូមមានសំណួរទេបងអាកៃ KH ណាបងសួរថាកិច្ចព្រមព្រៀង23ដុល្លារ91ជាអ្វីហើយតាមដែលខ្ញុំមើល Facebook របស់បងចូលមើលពេកកិច្ចព្រមព្រៀងហ្នឹងគឺវាជា anniversary បាត់ហើយបងថារាប់ឆ្នាំណាអញ្ចឹងយកល្អចម្លើយនៃសំណួររបស់បងហ្នឹងបងអានឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហ្នឹងតើបងសួរកិច្ចព្រមព្រៀងហ្នឹងជាអីអញ្ចឹងអានឯកសារកិច្ចព្រមព្រៀងហ្នឹងសិនហើយបើបងអត់ទាន់មានសៀវភៅទេដែលលេខទូរស័ព្ទហើយបងប្អូននឹងតេតងទៅឬក៏ចូលមើលនៅក្នុងlink តំណភ្ជាប់ដែលបានដាក់ជូនណាបងអាចចូលមើលបានហើយពីទំព័រ46រហូតដល់ពីទំព័រ46ផ្នែកភាសាខ្មែរមានទំព័រ46ដល់49 180រហូតដល់ទំព័រ207ទំព័រ270ដល់274 292ដល់294ទាំងអស់ហ្នឹងគឺជាឯកសារកិច្ចព្រមព្រៀងផ្នែកភាសាខ្មែរចាយើងខ្ញុំសូមឆ្លើយកន្លែងហ្នឹងប៉ុណ្ណឹងចំណែកសំណួររបស់បងម៉ាប់ KH គាត់សួរថាតើខ្មែរយើងຕົកចិត្តគ្នាដោយរបៀបណាហើយមានវិធីសាស្ត្រណាមួយម្ចាស់ចំនួនសួរថាកិច្ចព្រមព្រៀងជាអ្វីមែនទេហ្នឹងហើយកិច្ចព្រមព្រៀងប្រភេទអីជាអ្វីបងម៉ាប់ KH ណាគេបងអាកៃបងអាកៃអាកៃតែបងសួរថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាអ្វីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺជាសន្ធិសញ្ញាអន្តរជាតិដែលធ្វើឡើងរវាងប្រទេសនិងប្រទេសតាមរយៈ
សន្ធិសញ្ញាអន្តរជាតិដែលបង្កើតនៅពេលដែលគេបង្កើតសន្និសីទអន្តរជាតិមិនដឹងថាឆ្លើយយ៉ាងម៉េចឲ្យស្រួលស្រាប់ជាងនឹងបើតាមសំណួរដែលគាត់សួរហាក់ដូចជាពាក្យតែខ្ញុំនិយាយអំបញ្ញមិញនេះអាចពិបាកស្ដាប់បន្តិចព្រោះខ្ញុំនិយាយពាក្យច្បាប់ទាំងអស់ណាចឹងសូមបងអាកាយអាកាយស្ដាប់ហើយជួយទៅពិចារណាសិនបើឆ្ងល់ពាក្យណាមួយនៃចម្លើយរបស់ខ្ញុំអាចសួរម្ដងទៀតកិច្ចព្រមព្រៀងប៉ារីសជាអ្វីកិច្ចព្រមព្រៀងប៉ារីសគឺជាសន្ធិសញ្ញាដែលធ្វើឡើងរវាងប្រទេសជាជារវាងប្រទេសនិងប្រទេសនៅក្នុងសន្និសីទអន្តរជាតិណាប៉ណ្ណឹងខ្ញុំគិតថាឆ្លៃបែបបែបបងចង់សួរតែមកសំណួរចឹងទេណាតោះឥឡូវសួរសំណួរទៀតសិភាសំណួររបស់បង map KH ថាតើថាតើខ្មែរយើងទុកចិត្តគ្នាដោយរបៀបណាហើយមានវិធីសាស្ត្រអ្វីខ្លះដើម្បីយើងអាចទុកចិត្តគ្នាខ្ញុំគិតថាចម្រៀងមួយបទមុនអំបញ្ញមិញនេះជាការស្រាយជួននៅសំណួរនេះហើយថាខ្មែរទុកចិត្តគ្នាដោយរបៀបណាការគឺទី1គឺច្បាប់ធ្វើឲ្យពួកយើងទុកចិត្តគ្នាព្រោះច្បាប់គឺយុត្តិធម៌ច្បាប់គឺអព្យាក្រឹតអញ្ចឹងសម្រាប់កម្រិតការពារជាតិខ្មែរមួយទាំងមូលគឺទុកចិត្តគ្នាដោយសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមិនថាអ្នកឯងជាមេដឹកនាំដែលមានឈាមជ័រអ្វីក៏ដោយបើមកដឹកនាំខ្មែរគោរពតាមកិច្ចព្រមព្រៀងយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាគោលយើងទុកចិត្តគ្នាបានហើយច្បាប់ទៀតឧទាហរណ៍ថាអំណាចកំពូលទាំង3យើងជាពលរដ្ឋត្រូវគោរពតាមច្បាប់ក្រមព្រំតនក្រមរដ្ឋប្រវេណីច្បាប់ទាំងឡាយដែលយើងត្រូវធ្វើតាមច្បាប់នោះយើងអាចទុកចិត្តគ្នាបានហើយអញ្ចឹងចម្លើយដល់ធំទី1ថាទុកចិត្តគ្នាបានគឺនោះត្រាតែយើងធ្វើតាមច្បាប់គោរពច្បាប់ទី2យើងទុកចិត្តគ្នាបានគឺយើងប្រើប្រាស់អក្សរភាសារបស់យើងឲ្យបានត្រឹមត្រូវយើងរៀនចែករំលែកដំណោះស្រាយនោះនឹងធ្វើឲ្យយើងរៀនបើកចិត្តតែបើយើងវិនិច្ឆ័យយើងនិយាយតែពីបញ្ហាយើងអត់បើកចិត្តទេតែបើយើងនិយាយដំណោះស្រាយបានកាន់តែច្រើនយើងនឹងក្លាយទៅជាពលរដ្ឋម្នាក់ៗយើងចេះទុកចិត្តគ្នា3ការទុកចិត្តគ្នាគឺយើងខំអនុវត្តធ្វើតាមសីល5ធ្វើតាមនៅការមានបញ្ញាហើយនឹងការមាននៅសមាធិបើយើងធ្វើរឿងអីមួយយើងចេះផ្ដោតយើងមានបញ្ញាដល់យើងចេះគ្រប់គ្រងនៅអារម្មណ៍ខកចិត្តខូចចិត្តនានាដែលយើងមានហើយនឹងសិល5កាលណាយើងមិនផឹកស្រាឲ្យបាត់ស្មារតីបងវែងបាត់ស្មារតីកាលណាយើងមិនទៅរំលោភអ្នកដតីយើងមិននិយាយកុហកភូតភោបោកប្រាស់ឡាក់យើងនឹងកើតមិត្តបានកាន់តែច្រើនចឹងនឹងហើយដែលធ្វើឲ្យយើងនឹងគឺទុកចិត្តគ្នាហើយចុងក្រោយខ្ញុំគិតថាការដែលយើងអាចទុកចិត្តគ្នាបានគឺការដែលយើងធ្វើយ៉ាងណាចេះបែងចែកចេះចែករំលែកនៅធនធានដែលពួកយើងមាននោះយើងអាចទុកចិត្តគ្នាបានហើយត្រង់ថាបើយើងមើលឃើញថាអ្នកណាដែលជាអ្នកស្នេហាជាតិតែគាត់មានជីវភាពក្រីក្រអញ្ចឹងពួកយើងចាប់ផ្ដើមចេះបែងចែកធនធានឧទាហរណ៍ពួកខ្ញុំធ្វើភូមិឃុំពាណិជ្ជកម្មអ្នកណាជាអ្នកស្រឡាញ់ជាតិគាត់ជឿតាមច្បាប់គាត់ចាប់ដើមមកធ្វើភូមិឃុំពាណិជ្ជកម្មអញ្ចឹងពេលដែលជីវភាពរបស់អ្នកស្នេហាជាតិបានល្អពង្រឹងទៅដល់អ្នកដតៃទៀតយើងពង្រីកតគ្នានោះយើងចាប់ផ្ដើមទុកចិត្តគ្នាហើយយើងនឹងអត់មានពេលអង្គុយវិនិច្ឆ័យគ្នាអង្គុយប្រមាថអង្គុយជេនៅដូនតាឬក៏យើងអង្គុយតែប្រចាំឬក៏មើលបំណាំនឹងទេ
អញ្ចឹងខ្ញុំគិតថាឆ្លើយប្រហែលហ្នឹងតើតើនឹងរបៀបធ្វើឲ្យពួកយើងអាចទុកចិត្តគ្នាបានខ្ញុំជូនតែ3ឃ្លាទេខ្ញុំម៉ែទុកចិត្តគ្នាបានទី1ត្រូវមានគោលការណ៍រួមគោលការណ៍ភាសាខ្មែរជាភាសារួមគោលការណ៍សិលសមាធិបញ្ញាការមិនវិនិច្ឆ័យប្រកបដោយចិត្តមេត្តាករុណាមុទិតាអុបេខានិងការមិនប្រមាទជាគោលការណ៍រួមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាគោលការណ៍រួមបើយើងយកគោលការណ៍រួមមកប្រើហើយខ្មែរនៅគ្រប់ទិសទីនិយាយភាសាខ្មែរកុំឈ្លោះនឹងសម្ដីកុំឈ្លោះនឹងពាក្យកុំឈ្លោះនឹងអត្ថបទសរសេរកុំឈ្លោះពោះរឿងបកកបកខបកគោកុំឈ្លោះពោះយើងស្រឡាញ់យួនស្រឡាញ់ចិនអាមេរិកប្រឆាំងនឹងបរទេសដទៃកុំឈ្លោះពោះតែយើងគឺមានពណ៌សម្បល់និន្នាការផ្សេងផ្សេងគ្នាមានប្រវត្តិផ្សេងផ្សេងគ្នាកុំប្រើភាសាខ្មែរឲ្យខុសព្រោះភាសាខ្មែរជាភាសាកំណើតមានសិល5កុំសម្លាប់គ្នាកុំជេរបញ្ចោញុះញង់គ្នាកុំលួចឆក់ប្រាំងគ្នាកុំរំលោភគ្នាកុំសេពតារាគ្រឿងគ្រឿងស្វឹងមានសមាធិតម្កល់ជាតិធំតម្កល់បូរណភាពទឹកដីអធិបតេយ្យឯករាជ្យសន្តិសុខសន្តិភាពជាតិធំមានបញ្ញាគ្រប់គ្រងចិត្តកុំពេលខឹងហើយនិយាយអីកុំនិយាយពេលខឹងកុំធ្វើពេលខឹងកុំធ្វើពេលមួម៉ៅអីហើយកុំធ្វើពេលចង់គំនុំគុំគួនតែហ៊ានតែចង់គំនុំគុំគួនយើងបាត់បញ្ញាហើយហើយតែបាត់បញ្ញាហើយបងប្អូនងាយគេញុះញង់ណាស់ងាយគេញុះញង់ណាស់ងាយគេរកគួរណាស់ងាយគេលៀបព័ន្ធណាស់តែបាត់សិលសមាធិបញ្ញាហើយមានចិត្តមេត្តាគឺយើងតែអាណិតអាសូរគ្នាមានចិត្តករុណាមានចិត្តស្រឡាញ់គ្នាសន្តោសគ្នាមានចិត្តមុទិតាមិនរវាងទៅម្ខាងម្ខាងមានឧបេក្ខាតែយើងអាចលើកដង្កើងគ្នាទៅវិញទៅមកជួយជ្រោមជ្រែងគ្នាទៅវិញទៅមកមិនប្រមាទម៉ូសេនឹងណូមិនបោះចង្រោប្រមោសាអានឹងតួមិនមែននឹងខទេមិនប្រមាទគឺកុំប្រហែសកុំប្រហែសឲ្យសោះអញ្ចឹងគោលការណ៍រួមរបស់យើងមានអញ្ចឹងបើមានគោលការណ៍រួមពួកយើងនឹងកើតយើងកើតតាមគីគិតមើលមើលនៅខ្មែរកណ្ដាលនិយាយភាសាអីខ្មែរនៅកម្ពុជាក៏និយាយភាសាអីខ្មែរនៅកម្ពុជាលើនិយាយភាសាអីខ្មែរជនភៀសខ្លួនដែលបានទៅរស់នៅប្រទេសទី2ទី3តើគាត់និយាយភាសាអីខ្មែរយើងនិយាយភាសាខ្មែរ100ឆ្នាំ1000ឆ្នាំមុនចុះបច្ចុប្បន្ននិយាយភាសាអីភាសាខ្មែរហើយចុះអនាគតនិយាយភាសាអីទៀតខ្មែរនៅពេលណាដែលយើងនិយាយភាសាខ្មែរនៅវត្តរៀងខ្លួននៅផ្ទះរៀងខ្លួននៅភូមិឃុំស្រុកខេត្តរៀងខ្លួននៅប្រទេសរៀងខ្លួនប៉ុន្តែភាសាខ្មែរដែលយើងនិយាយនៅទីណាក៏បានខ្ញុំនិយាយនៅស្រុកខ្មែរនៅកោះធំចុះបងប្អូនកំពុងតែស្ដាប់ភាសាខ្មែរនៅស្រុកណាពួកខ្ញុំកំពុងនិយាយភាសាខ្មែរនៅកោះធំចុះអ្នកទាំងអស់គ្នាកំពុងសរសេរអក្សរខ្មែរខ្ញុំអានបានរយនេះតើបងមហាសមុទ្រកើតនៅស្រុកណានៅខេត្តណាឃើញគាត់ភាសាខ្មែរធ្វើយើងកើតឯកទេកើតសាមគ្គីទេយើងនិយាយរៀងខ្លួននៅផ្ទះរៀងខ្លួននៅកន្លែងរៀងខ្លួនដេករៀងខ្លួនអង្គុយរៀងខ្លួនប៉ុន្តែយើងប្រើភាសាខ្មែរមួយឯកបាត់ខ្ញុំប្របត្តិសិលសមាធិបញ្ញាការមិនវិច័យប្រកបដោយចិត្តមេត្តាករណាមួយតែឧបខាននឹកមិនប្រមាទបងប្អូនធ្វើអញ្ចឹងដែរទៅយើងធ្វើរូបកាយយើងរៀងខ្លួននៅផ្ទះរៀងខ្លួននៅភូមិនៅស្រុកខេត្តរៀងខ្លួននៅប្រទេសរៀងខ្លួនឃើញកើតឯកទេយើងស្រឡាញ់សង្គ្រោះជាតិយើងស្រឡាញ់ភ្លើងទៀនយើងស្រឡាញ់ភ្លើងពូលយើងស្រឡាញ់ភ្លើងអីក៏ដោយយើងស្រឡាញ់ប្រជាគណៈបកប្រជាជនស្រឡាញ់បកណាក៏ដោយស្រឡាញ់យួនស្រឡាញ់ចិនតែមួយកាំងកាន់ខ្លាញ់ម្ដងខ្លាញ់មកទីណាឲ្យតែនៅកោកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីយើងយកកិច្ចព្រមព្រៀងប៉ារីទៅធ្វើជាចន្ទុលលោកសំស៊ីល្អប៉ាណាក៏ក្រុមកិច្ចព្រមព្រៀងប៉ារីលោកហ៊ុនសែនល្អប៉ាណាក៏ក្រុមកិច្ចព្រមព្រៀងប៉ារីគណៈបកចិននិយមអាមេរិកបារាំងសៀមនិយមយួននិយមយួនទាំងឆ្អឹងក៏ដោយនៅក្រោមកិច្ចព្រមព្រៀងប៉ារីក៏តែឯងមិនអាចលៀបខ្មែរចូលដែរឃើញទេ2បងសាវីវចង់ឲ្យខ្មែរសាមគ្គីអី
ពេលដែលសួរថាធ្វើយ៉ាងម៉េចឲ្យខ្មែរសាមគ្គីមានរាប់ខ្លួនឯងចូលអត់ចាប់ដើមពីខ្លួនឯងទៅតើអ្នកចេះឲ្យកាយវាចាចិត្តរបស់អ្នកប្រើប្រាស់ពាក្យសាមគ្គីនឹងនៅនិយាយពាក្យសាមគ្គីចោះធ្វើសាមគ្គីនឹងនៅនិយាយភាសាខ្មែរកុំឲ្យឈ្លោះគ្នានៅយកច្បាប់ជាគោលនៅយកសិលសមាធិបញ្ញាជាគោលនៅបើកាយវាចាចិត្តរបស់អ្នកមិននៅជាមួយនឹងគោលការណ៍ទេតើអ្នកចង់ឲ្យនរណាកើតសាមគ្គីជាមួយអ្នក3ជំរុញឲ្យកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអនុវត្តជំរុញឲ្យខ្មែរមាននីតិរដ្ឋបើកាលណាខ្មែរមាននីតិរដ្ឋខ្មែរមានកិច្ចព្រមព្រៀងប៉ារីសអនុវត្តនោះសេដ្ឋកិច្ចជាតិខ្មែររឹងមាំខ្មែរលែងបែកគ្នាហើយខ្មែរលែងជួបគ្នាហើយខ្មែរលែងសម្លាប់គ្នាកើតហើយអញ្ចឹងជំរុញឲ្យកិច្ចព្រមព្រៀងប៉ារីសអនុវត្តជំរុញឲ្យមាននីតិរដ្ឋប្រជាធិបតេយ្យហើយធ្វើម៉េចគឺការកិច្ចព្រមព្រៀងប៉ារីសអនុវត្តធ្វើយ៉ាងម៉េចមាននីតិរដ្ឋប្រជាធិបតេយ្យពលរដ្ឋសកម្មពលរដ្ឋឯកតានាមពលរដ្ឋនីតិរដ្ឋពលរដ្ឋកិច្ចព្រមព្រៀងប៉ារីសទៅបរុញឲ្យប្រទេសខ្មែរជាប្រទេសកិច្ចព្រមព្រៀងប៉ារីសទៅបរុញឲ្យប្រទេសខ្មែរទៅជាប្រទេសមាននីតិរដ្ឋប្រជាធិបតេយ្យសេរីភាពអញ្ចឹងបីឃ្លាណានេះគឺជាឃ្លាទី3ហើយសុភាពមានសំណួរអីទៀតទេបងប្អូននេះវាជាការសំណួរចម្លើយនេះគឺជាវេទិកាសំណួរចម្លើយនៅពេលកន្លះម៉ោងដែលបងប្អូនអាចសួរឆ្លើយបានយល់ថាការសួរឆ្លើយចេះជួយជាចំណែកដល់បងប្អូនទេជួយចូលបច្ច័ងច្រើនទេសូមអញ្ជើញបងប្អូនសំណួររបស់លោកពូសំណាងដល់តើដើម្បីឲ្យអង្គការសហប្រជាជាតិអាចរកឃើញដែរឬទេនៃការរំលោភសិទ្ធិមនុស្សនៅកម្ពុជាតាមបណ្ដាហត្ថលេខីមួយចំនួនដែលក្បត់កិច្ចព្រមព្រៀងណាខ្ញុំជាយាមអានសំណេររបស់គាត់ម្ដងទៀតណាតើដើម្បីឲ្យអង្គការសហប្រជាជាតិអាចរកឃើញដែរឬទេនៃការរំលោភសិទ្ធិមនុស្សនៅកម្ពុជាតាមបណ្ដាហត្ថលេខីមួយចំនួនដែលក្បត់កិច្ចព្រមព្រៀងនៅពេលដែលឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សរាយការណ៍នៅពេលបើកមហាសន្និបាតអង្គការសហប្រជាជាតិម្ដងតើអង្គការសហប្រជាជាតិត្រូវយកដំណោះស្រាយអ្វីខ្លះមកប្រើក្នុងនាមខ្លួនមានបុព្វសិទ្ធិអភ័យឯកសិទ្ធិទី1ឲ្យតែអង្គការសហប្រជាជាតិរកគង់ឃើញឯងចឹងចម្លើយឆ្លើយថាអាចរកឃើញទី2តើអង្គការសហប្រជាជាតិធ្វើអីទៀតអត់ដឹងទេព្រោះពួកខ្ញុំមិនមែនជាអង្គការសហប្រជាជាតិនៅពេលដែលគេរកឃើញតើគេធ្វើអីខ្ញុំក៏អត់ដឹងដែរពោះទូអន្តីរបស់គេគឺជារបស់គេវាប្រៀបថាពេលដែលខ្ញុំឡើងឡានហើយខ្ញុំក៏ចាក់សោហើយដេឈិតឈុតឈិតពុលហើយចាប់ពេលដេហើយខ្ញុំធ្វើមកទៀតខ្ញុំត្រូវតែជន់ក្រាដាក់លេខទៅមុខហើយចាប់ពេលដាក់លេខទៅមុខតើកង់ឡាននឹងវាត្រូវវិលប្រហែលជុំថាខ្ញុំមិនមែនជាកង់ឡានទេខ្ញុំមិនដឹងថាតើវាត្រូវវិលប្រហែលជុំទេនេះគេអាចកានាបានបាទប៉ុន្តែខ្ញុំមិនមែនជាអ្នកជំនាញខាងបង្វិលកង់ឡានហើយអង្គុយរាប់ពូខ្ញុំពិតជាមិនដឹងថាតើពេលដែលអង្គការសហប្រជាជាតិរកឃើញថាមានការរំលោភសិទ្ធិមនុស្សហើយតើពួកគេធ្វើអីទៀតទេព្រោះពួកគេជាស្ថាប័នជំនាញអញ្ចឹងបើយើងបដងគេយើងរងចាំដំណោះស្រាយអញ្ចឹងគេដោះស្រាយបែបណាគេនឹងដោះស្រាយបែបនោះហើយបើគេដោះស្រាយអត់ទៅតាមអ្វីដែលយើងចង់បានយើងបដងបន្តទៀតអញ្ចឹងភារកិច្ចរបស់យើងគឺជាអ្នកបដងយើងមិនជាតុលាការយើងមិនជា UN ទេគតួនទីរបស់យើងខំប្រឹងបដងសិនអត់គិតខំប្រឹងបដងគិតតែពីខំប្រឹងសួរថាតើ UN យកទៅណាយកទៅណាយើងអត់ប្រឹងសោះមានសារៀងនឹងបងប្អូនម្នាក់នៅឯព្រះវិហារនិយាយពីដើរជាមួយពួកខ្ញុំនេះគឺដើរវាយទង់គឺគាត់មើលការផ្សាយហ្នឹងអត់តែជាង2ឆ្នាំ
និយាយវាព្រៃគេកាត់ចង់អស់ហើយព្រៃជាង200ហិកតាគេកាត់ចង់អស់ហើយគាត់មកសួរខ្ញុំថាធ្វើយ៉ាងម៉េចខ្ញុំថាបងអូនមានផុសតាងទេមានមានវីដេអូទេមានមានរូបថតទេមានមានមនុស្សដែលកាប់បំផ្លាញទេមានមានគ្រឿងចាក់របស់គេទេមានហើយចុះបងអូនជឿទៅលើច្បាប់ទេជឿហើយចុះបងអូនជឿលើតារាការជឿហើយចុះបងអូនដាក់ពាក្យបណ្ដឹងទៅគាត់ថាចាំខ្ញុំចាំខ្ញុំទៅសួរគេសិនម្ដងពីរដង3ដងគាត់នៅតែមកសួរទីមផុតគាត់ផ្ញើសារមកសួរខ្ញុំមិនសល់មិញបងតាខ្ញុំប្រដឹងអត់ខ្ញុំឆ្លើយថាឈប់សួរខ្ញុំទៅដំបូងឡើយគាត់ថាគាត់ចាំរៀនទៅជាចៅក្រមសិនគាត់ថាចាំជាចៅក្រៃចៅក្រមអត់គាត់ប្រឹងដល់ឥឡូវមកសួរទៀតហើយនេះទៅសេហោហែហើយមកសួរខ្ញុំនេះខ្ញុំមានសំណួរសុំសួរតើតម្រូវការដែលធ្លាប់កាន់កាប់យកអាស្រ័យផលតើវាខុសត្រូវច្បាប់ដែរឬទេបើខុសតើនឹងច្បាប់មានត្រាមួយណាបើត្រូវតើត្រូវនឹងច្បាប់មួយណាមានត្រាមួយណាតើខ្ញុំគួរប្តឹងឬក៏មិនគួរប្តឹងចម្លើយខ្ញុំឆ្លើយថាអត់មានចម្លើយទេខ្ញុំប្រសិទ្ធអញ្ចឹងបងប្អូនអត់មានចម្លើយទេហើយខ្ញុំក៏មិនប្រាប់អ្វីទៀតដែរទៅវិញណាហេខ្ញុំចង់បង្ហាញឲ្យបងប្អូនឃើញនេះវូឯកសារនឹងជាឯកសាររវាងគាត់និងខ្ញុំប៉ុន្តែខ្ញុំគ្មានចម្លើយឲ្យទេព្រោះចង់ទៅរៀនធ្វើជាចៅក្រមទៅរៀនតាំងទៅទុកឲ្យគេកាប់ព្រៃអស់ទៅហេឥឡូវនេះគឺមិនមែនកាត់តែព្រៃទេគាត់សរសេរនេះណាគឺឥឡូវនេះគឺមកយកដីគាត់មកយកដល់ដីគាត់ភូមិគាត់ទៀតនេះមកយកដីគាត់ផ្ញើទាំងរូបផ្ញើទាំងអីមកនេះគេកាប់ជនរៀនយកដីគាត់អស់ហើយហើយឈើនឹងឃើញគេកាប់គេគាស់អស់ហើយបងគំនុំអតីតអ្វីទៅកិច្ចពំពៀងតាក់ទិនទៅនឹងអធិបតេយ្យភាពអ្វីទៅកិច្ចពំពៀងតាក់ទិនទៅនឹងកិច្ចពំពៀងតាក់ទិនអធិបតេយ្យភាពគឺជាកិច្ចពំពៀងដែលធ្វើឡើងរវាងប្រទេសនិងប្រទេសដែលជជែកគ្នាអំពីបញ្ហាអធិបតេយ្យបូរណភាពភាពមិនអាចរំលោភបាននៃដែនដីអធិបតេយ្យភាពនិងឯកភាពជាតិកិច្ចពំពៀងតាក់ទិនអធិបតេយ្យគឺជាកិច្ចពំពៀងតាក់ទិនអធិបតេយ្យនឹងឯងគឺជាសន្ធិសញ្ញារវាងប្រទេសនិងប្រទេសដែលជជែកគ្នាអំពីបញ្ហាហ្នឹងបងគំនុំរដ្ឋបងសួរថាអ្វីទៅកិច្ចព្រមព្រៀងតាមតន្ត្រីសត្វតៃគឺជាការព្រមព្រៀងរវាងប្រទេសនិងប្រទេសដែលជជែកគ្នារឿងអធិបតេយ្យឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអធិបតេយ្យនិងឯកភាពជាតិកម្ពុជាហ្នឹងឯងកែលោកខ្ញុំឆ្លើយខុសសំណួរណាប៉ុន្តែគាត់នៅបងសួរថាអ្វីកិច្ចព្រមព្រៀងតាមតន្ត្រីសត្វតៃអញ្ចឹងវាជាសន្ធិសញ្ញារវាងប្រទេសនិងប្រទេសណាខ្ញុំគាត់ដូរវាប៉ុណ្ណឹងអ្វីៗទាំងប្រទុយនៅដូចគ្នាទាំងអស់បន្តទៀតបងលូនជំរាបសួរបង map KA បងវិស្នាសំណាងអបងឡៃយ៉ងនេះកំពង់ធំហាបងប្អូនណាទៀតបងកូឡាបឯងបងមហាសមុទ្រណាជួបគ្នាសម្រាប់អ្នកកំពង់សោមថ្ងៃ9ថ្ងៃ10កក្កដាអឺ2024ណាបងប្អូនអ្នកកំពុងសោមតែងសួរថាពេលណាជួបគ្នារៀននៅកំពង់សោមថ្ងៃ9ថ្ងៃ10ខែកក្កដា2024បងប្អូនអញ្ជើញមកចូលរួមជាមួយគ្នាពួកយើងរៀបចំនៅកន្លែងបងគឿនសុនចា
ហឹមដូចជាមានសំណួរមួយទៀតរបស់បងមហាសមុទ្រក៏ទួតថាតើមានឃ្លាមួយថាបណ្ដាសមាជិក SNC តើបានន័យថាម៉េចបណ្ដាសមាជិក SNC បានន័យថាបណ្ដាមានន័យថាច្រើនបណ្ដាជននិរជនគឺជនចាប់ពីឡើងទៅបោះច្រើនណាបណ្ដារដ្ឋគឺប្រទេសចាប់ពីឡើងទៅបណ្ដាភៀកគីគឺចាប់ពីឡើងទៅបណ្ដាភៀកគី SNC គឺបានន័យថាភៀកគីខ្មែរទាំង4ដែលភៀកគីទី1មានឈ្មោះថាកម្ពុជាប្រជាធិបតេយ្យដឹកនាំដោយលោកប៉ុលពតអៀងស៊ីហ៊ីនផតភៀកគីទី2ឈ្មោះថាសាធារណរដ្ឋប្រជាមានកម្ពុជាដឹកនាំដោយលោកហ៊ុនសែនជីស៊ីមេនសរិនភៀកគីទី3ឈ្មោះថារណសេរីជាតិរំដោះពលរដ្ឋខ្មែរដោយសឿនសានដឹកនាំដោយលោកសាសឿនសាននឹងទី4រណសេរីរំដោះជាតិហ៊ុនសែនពេជ្រដឹកនាំដោយព្រះអង្គសេរីនឹងព្រះអង្គហរណរិទ្ធប្រជាសំណួរសួរថាតើសមាជិកបណ្ដាសមាជិក SNC មានន័យយ៉ាងម៉េចណាចង់បានបញ្ជាក់ហើយញាប់ពេកទេបើញាប់ពេកបងអាចទៅអាននៅក្នុងទំព័រមែនទេអាចទៅមើលទំព័រ209ទំព័រ300ទំព័រ299គឺហត្ថលេខារបស់បារាំងដូនស៊ីទំព័រ300គឺហត្ថលេខារបស់ភាគីខ្មែរទាំង4តំណាងឲ្យភាគីខ្មែរទាំង4ណាទៅមើលកន្លែងនោះបានអឺបងនិពន្ធសាយ័នបុរាណខ្មែរបងសួរថាតើរៀនកិច្ចប្រាំព្រមព្រៀងអាម៉េចដើម្បីឲ្យឆាប់យល់ចម្លើយទៅទៅពីចង់ឆាយមុនជួយចម្លើយខ្ញុំមានថារបៀបរៀនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបងប្អូនអនុវត្តក្បួនដូនតាណាបងប្អូនដូនតាខ្មែរបានបន្សល់ក្បួន4ឲ្យពួកយើងគឺសុមានន័យថាការស្ដាប់ដោយយកចិត្តទុកដាក់ចេគឺការត្រិះរិះពិចារណាចង់រៀនកិច្ចព្រមព្រៀងយល់បងប្អូនត្រូវរៀនយកកិច្ចព្រមព្រៀងនឹងយកមកពិចារណាថាហេតុអីបានគេទៅសេឃ្លានឹងហេតុអីបានមានប្រទេសនឹងមកចុះហត្ថលេខាហេតុអីចាំមានគោលការណ៍បង្ការរដ្ឋធម្មនុញ្ញថាផ្ដើមចេះយកមកពិចារណាឆ្ងល់ទី3គឺថាចាប់ផ្ដើមរៀនបង្កើតសំណួរបើកិច្ចព្រមព្រៀងមកបានអានហើយរៀនបង្កើតសំណួរខ្លួនឯងដោយវាបដិបដាដែលពួកយើងធ្វើអញ្ចឹងឥឡូវនេះឲ្យបងប្អូនអង្គុយអានហើយអង្គុយរៀនបង្កើតសំណួរហើយនឹងលិខិតការកត់ត្រាកត់ចំណាំពេលដែលបងប្អូនយល់ពាក្យណាមួយឬក៏យកមកសួរនៅទីនេះបងប្អូនកត់ត្រាទុកឬក៏ថតជាវីដេអូខ្លីឬក៏ធ្វើជាថតជាសំឡេងទុកយើងហៅថាលិខិតអញ្ចឹងហើយរៀនកិច្ចព្រមព្រៀងគឺមានអីទេក្រៅពីក្បួនសុចៈពលិណានឹងទី1ទី2គឺការដែលរៀនចាប់ផ្ដើមនៅក្នុងការអានហើយរៀនអានឲ្យរៀនអានចែករំលែកតាម Facebook ឬក៏ធ្វើជាវីដេអូព្រោះវាមានលក្ខណៈពិសេសជាជាងអង្គុយអានតែម្នាក់ឯងកណ្ណាអានជាវីដេអូគឺបងប្អូនខំប្រឹងគិតមាន comment 1 2ហើយនឹងពេលដែលខំផ្សាយខំអញ្ចឹងបងប្អូនរត់តែគិតថែមហើយអត់នៅស្ងៀមទេចឹងនេះជាចំណែកដែលធ្វើឲ្យបងប្អូនគឺអាចរៀនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបានហើយនឹងទី3ខ្ញុំគិតថាបងប្អូននៅខេត្តណាម្ចាស់សំណួរបងនៅខេត្តណាបងចង់រៀនកិច្ចព្រមព្រៀងផ្ញើសារតេតងគ្នាព្រោះបច្ចុប្បន្ននេះមានខេត្តនីមួយនីមួយគាត់អង្គុយរៀនតាមខេត្តនីមួយនីមួយតាមប្រអប់សារទេរកគ្នាណា1ម៉ោង1ម៉ោងរៀងរាល់ថ្ងៃ
អ្នកស្វ័យរៀងអ្នកប្រៃវែងបានរៀនហើយអ្នកកដាលបានរៀនហើយអ្នកបាត់ដំបងអ្នកថៃបារាំងគេបានរៀនហើយអញ្ចឹងនឹងជាវិធីសាស្ត្រដែលអាចរៀនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបានឆាប់យល់ឬក៏យូរយ៉ាងណាវាអាស្រ័យទៅតាមបទពិសោធន៍របស់ពួកយើងម្នាក់ម្នាក់មានប៉ុណ្ណឹងខ្ញុំមិនឆ្លើយទេសុភីឆ្លើយហើយមានសំណួរទៀតសូមអញ្ជើញសំណួររបស់បងអ៊ុនថៃខ្ញុំមិនទាន់យល់ត្រង់ពាក្យថា SNC ត្រូវជូនមតិណែនាំដល់អ៊ុនតាក់តើ SNC ជូនមតិអ្វីដល់អ៊ុនតាក់ដែលនៅទំព័រ190ចំពោះកចំណុច2កគឺជូនមតិណែនាំហ្នឹងហើយបងអ៊ុនថៃអ៊ុនថៃសួរថា SNC ជូនមតិណែនាំទៅដល់អ៊ុនតាក់ហើយបន្តមកអ៊ុនថៃសួរថាតើជួយមតិអ្វីគឺមិនជួយមតិណែនាំហ្នឹងហើយបើសួរថាតើកៅណែនាំហ្នឹងណែនាំហ្នឹងគេណែនាំមានអ្វីខ្លះហ្នឹងអាចសួរអាចឆ្លើយបានណាហើយសុភីអានអត់ចាប់ទៅនោះអត់ចាប់មកបងថៃសួរថា SNC ត្រូវជួយមតិណែនាំទៅអូនតាបន្ទាប់មកអូនថៃអាហ្នឹង clear clear អញ្ចឹងបន្ទាប់មកអូនថៃសួរថាតើអូនតើ SNC បញ្ជូនអ្វីតើឲ្យអូនតាគឺមិនជួយមតិណែនាំហើយអត់ដឹងនិយាយចឹងអានអត់ទេមើលចាគឺគាត់សួរថាតើ SNC ជូនមតិណែនាំអ្វីខ្លះដល់អូនតាជូនមតិណែនាំអ្វីខ្លះដល់អូនតាគឺមតិណែនាំដែលបានចែងនៅក្នុងឧបសម្ព័ន្ធទី1ទី2ទី3និងទី4ចាណាបងឯងខ្ញុំសូមឧទាហរណ៍រំលឹកឧបសម្ព័ន្ធទី1អ៊ុនតាក់ថារំសាយអេអ៊ុនតាក់ថានៅក្នុងជំពូកខបងអ៊ុនតៃនៅនេះជំពូកខរដ្ឋបាលស៊ីវិលអ៊ុនតាក់ថាខ្លួនត្រូវទួតពិនិត្យចំពោះរដ្ឋបាលស៊ីវិលរបស់ភាគីខ្មែរទាំងអស់ចឹង SNC ប្រាប់អ្នកអ៊ុនតាក់បើអ៊ុនតាក់ឯងចង់ទួតក្បាលភាគីកខកូខងនេះអូនតែត្រូវធ្វើចេះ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 ទើបទួតក្បាលពួកនឹងបានប្រព័ន្ធនេះអាយ៉ងយួរនេះអានេះអាយ៉ងចិនអានេះអាយ៉ងអាមេរិកអាយ៉ងបារាំងអាយ៉ងសៀមឯងអញ្ចឹងស្ដាប់ខ្ញុំ SNC ខ្ញុំ SNC ដឹងកាយពួកនឹងច្បាស់ណាស់យើស្រួលស្ដាប់ទេណាមកតែណែនាំឲ្យអូនតាក់ដឹងថាតើគ្រប់គ្រងភាគីខ្មែរទាំង4ឲ្យរបៀបណាព្រោះ SNC គឺតំណាងឲ្យអធិបតេយ្យគឺតំណាងឲ្យប្រជាពលរដ្ឋខ្មែរឃើញទៅឧទាហរណ៍កលែងកតិនតនឹងចំពោះគោនិយាយ MPA និយាយ MP មុខងារខាងយោធាអ៊ុនតាក់ត្រូវរៀបចំក្នុងការរំសាយកងទ័ពខ្មែរទាំងអស់អញ្ចឹងអេសនេះប្រាប់ថាអ៊ុនតាក់ឯងបើជិះអាទេភ្លើងអ៊ុនតាក់ជិះកម្មនេះដាច់ដាច់តែកងអាទេភ្លើងងាប់ហើយបាក់ជិះត្រូវនេះអ្នកបងអ៊ុនតាក់ឯងចង់រំសាយកងទ័ពខ្មែរនៅក្នុងព្រៃនេះព្រៃនេះអ៊ុនតាក់ឯងត្រូវធ្វើចេះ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 អមតិដល់នោះពួកពួកអេសនេះគឺជាអ្នកធ្វើសង្គ្រាមផ្ទាល់អ៊ុនតាក់គឺជាអ្នកដំដំណើរផិតពិតហើយអ៊ុនតាក់មកដកកងកម្លាំងយោធារំសាយកងទ័ពខ្មែរដោយឧបសម្ព័ន្ធទី2មេត្រាទី5ខ្មែរក្រហមប្រាប់អ៊ុនតាក់ថាណែអ៊ុនតាក់ចង់ដកកងទ័ពយួនចេញអ៊ុនតាក់ត្រូវធ្វើចេះចេះបណ្ដោះចេញបាទប៉ុន្តែអ៊ុនតាក់មិនអាចស្ដាប់ខ្មែរក្រហមទេអ៊ុនតាក់មិនអាចស្ដាប់កម្ពុជាប្រជាធិបតេយ្យទេហើយអ៊ុនតាក់ក៏មិនអាចស្ដាប់សាធារណរដ្ឋប្រជាមានកម្ពុជារបស់លោកហ៊ុនសែនដែរអ៊ុនតាក់ស្ដាប់មតិណែនាំពី SNC SNC ឲ្យធ្វើអីគឺអ៊ុ
ុនតាក់ត្រូវធ្វើតាមមតិណែនាំនោះហេតុអីព្រោះ SNC គឺតំណាងឲ្យអភិក្រិតភាពតំណាងឲ្យអធិបតេយ្យក្រៅទេតំណាងឲ្យប្រជាពលរដ្ឋខ្មែរតើស្ដាប់ពលរដ្ឋខ្មែរបងប្អូនទៅមើលទំព័រ183ឃើញហ្នឹងណាអូនតៃអូបៈសម្ព័ន្ធទី3អន្តថារំសាយកងទ័ពខ្មែរទាំងអស់រំសាយចលនាអាយ៉ងយួនអាយ៉ងចិនអាយ៉ងបេកាំងគឺរំសាយទាំងអស់ហើយបង្កើតគណៈបកនយោបាយថ្មីអេសអិនស៊ីប្រកាសចង់បង្កើតគណៈបកនយោបាយថ្មីដើម្បីកាត់អាចកុំឲ្យមានគណៈបកដែលរៀបចំដោយយួនវាកងនៅទូសវ័ត50កុំឲ្យចលនានយោបាយកើតឡើងនៅទូសវ័ត60ពួកចលនាប្រិមាគីឬក៏ចលនាខ្មែរសឆ្នាំ73ឬក៏ចលនាក5ឆ្នាំ85គឺអេសអិនស៊ីប្រកាសអ្នកធ្វើអញ្ចេះទើបអាចរំសាយភាគីខ្មែរទាំងអស់បានហើយជួយចេះទើបអាចបង្កើតគណៈបកនយោបាយខ្មែរបានពីព្រោះអីអុនតាក់អត់ស្គាល់ទីតាំងភូមិសាស្ត្រអុនតាក់អត់ស្គាល់ឈ្មោះពូជសាសន៍ខ្មែរនៅណាខ្លះទេអុនតាក់អត់ចេះភាសាខ្មែរទេអញ្ចឹងត្រូវពឹង SNC ហើយនេះគឺជាឧទាហរណ៍ទី3ឧទាហរណ៍ចុងក្រោយនៅឧបសម្ព័ន្ធទី4រៀបចំជនភៀសខ្លួនរៀបចំឆ្លើយសឹករៀបចំចាប់ដោះលែងជនស៊ីវិលចាប់គុំរៀបចំជនប្រាប់រោទីកន្លែង SNC គឺជាអ្នកមើលការខុសត្រូវពលរដ្ឋខ្មែរទាំងអស់អញ្ចឹងបើចង់ដោះលែងនរណាណាគឺ SNC ជាអ្នកផ្ដល់គំនិតប៉ុន្តែសួរថា SNC ធ្វើនរណាកើតទេអត់ទេអូនតាក់មិនធ្វើកើតអូនតាក់គឺជាមេដឹកនាំហើយមេដឹកនាំមិនក៏ស្រាប់ SNC ណាមួយគឺអ្នកជំងឺឈឺថាអូយអូយខ្ញុំឈឺនេះអូយអូយអើអ្នកជំងឺស្រែកថាអូយអូយឈឺកន្លែងហ្នឹងគ្រូពេទ្យសួរទៀតអូនតាក់សួរទៀតអូនតាក់នឹងគឺជាគ្រូប្រែបហើយអ្នកជំងឺគឺ SNC ហេតុអីបានជាត្រូវសូមមតិយោបល់ពី SNC ពួក SNC ថាហើយមើលលេបឆ្នាំនឹងហើយមានអារម្មណ៍អីដែរអូធូរហើយលោកគ្រូប្រែបឃើញទេឃើញទទួលយោបល់ពី SNC ទេអូឈឺមេជើងជើងអូយអូឈឺមេជើងអាហើយមិនក៏ឈឺមេជើងដែរមិនដើរតាត់ថ្ម SNC មិនដឹងឈឺកន្លែងណាដូច្នេះ SNC គឺទៅអាចផ្ដល់នៅយោបល់មួយចំនួនឲ្យទៅអន្តៈដើម្បីអនុវត្តនៅដំណាក់កាលអន្តរកម្មដែលធ្វើឲ្យគ្លៀមួយសរសេរថា SNC ត្រូវផ្ដល់មតិណែនាំទៅឲ្យអន្តៈអំពីរបៀបធ្វើការងារនេះណាតោះសវិបន្តទៀតណែសំណួររបស់លោកពូខ្ញុំជាខ្មែរលោកពូសួរថាខ្ញុំឆ្ងល់តេតិននឹងហេតុអ្វីបណ្ដាហត្ថលេខីនៃកិច្ចព្រមព្រៀងមកចុះហត្ថលេខាការពារអធិបតេយ្យភាពឯករាជ្យបូរណភាពនិងអព្យាក្រឹតភាពរបស់កម្ពុជាហេតុអីបានហត្ថលេខីមកសន្យាចុះហត្ថលេខាធានាការពារលោកពូខ្ញុំជាខ្មែរពីព្រោះបណ្ដារដ្ឋហត្ថលេខីនោះជាប់ពាក់ព័ន្ធនឹងការរំលោភដល់អធិបតេយ្យឯករាជ្យភាពមិនអាចរំលោភបាននឹងឯងលោកពូចង់និយាយអញ្ចឹងហេតុអ្វីបានជាចោលសារភាពថាប្រគល់គូឲ្យម្ចាស់គូវិញពេលមកពីអាចោលមួយលួចគូទើបគេចុះហត្ថលេខាថាប្រគល់គូឲ្យយើងវិញលោកពូខ្ញុំនិយាយខ្មែរក្នុងសារកោប្រកាសថាចោលសន្យាថាសងឡានមកឲ្យម្ចាស់ឡានវិញហើយចុះហេតុអីបានជាចោលសន្យាថាសងឡានឲ្យម្ចាស់ឡានវិញហើយបើចោលរួចឡានទើបគេសងឡានបើចោលរួចគូទើបគេសងគូមិនដែលចោលរួចឡានឲ្យទៅសង
ឲ្យទៅសងឆ្កែទេម្នេះមកពីអាចោទាំងអស់នោះវាលួចអាធិបតេយ្យឯករាជ្យបូរណភាពភាពមិនអាចរំលោភបានដែរអាជីវកម្មវិទ្យានឹងឯកភាពជាកម្មជាពួកនឹងរំលោភឯកសារនឹងសំទោសរំលោភទស្សនវិបនឹងរំលោភអាធិបតេយ្យនឹងរំលោភឯករាជ្យបូរណភាពនឹងទើបពួកគេសន្យាថាពួកគេឈប់រំលោភខ្មែរហើយពួកគេឈប់រំលោភខ្មែរហើយពួកគេសន្យាថាបើមាននរណារំលោភត្រូវដឹងទាមទារតបាទចាឆៃប៉ុណ្្នឹងអញ្ជើញបន្តបងប៉ាឌួងខែបងសវណ្ណលោកពូតរុនកំពុងឆ្នាំបងសវណ្ណនឹងបាត់ទៅណាយូរម្លេះបាទចានេះមែនសវណ្ណនឹងនៅថៃទេអត់ទេសវណ្ណតសអេសអេវីអេអិនសវណ្ណតទៀតទៅបងប្អូនមិនដែរបងប្អូននេះជាវេទិកាសំណួរចម្លើយមានសំណួរអីទៀតទេបងប្អូនអាចទៅសេមកបងនិយាយទៅបងគូនេះបាច់គេអស់មីណិតអឿមចាបងលីដាទុំអត់ដែលទៅសេខមមិនទេបងគាត់នឹងចុចមើលហាបែបលេងចង់ឲ្យគេស្គាល់ឈ្មោះហ្នឹងបងតែមីណិតអឿមអីផាន់សុភីនៅស្រុកខ្ញុំមានអមម្នាក់ដែលគាត់ជាខ្មែរក្រោមដែលយួនបានបញ្ជូនមកច្បាំងជាមួយនឹងខ្មែរក្រហមគាត់ថាគាត់មិនចង់ធ្វើសង្គ្រាមដើម្បីសម្លាប់ខ្មែរដូចគ្នាទេហើយគេក៏មិនអោយគាត់និយាយសូម្បីតែភាសាខ្មែរតែពេលនេះគាត់មានជីវភាពលំបាកតើយើងអាចជួយគាត់ដែរឬទេហើយជួយដោយរបៀបណាណាណាគេអ្នកសួរបងផាន់សុភីសួរគាត់សិនគាត់ព្រមឲ្យជួយអត់ព្រោះយើងអាចជួយនរណាម្នាក់បានដល់តែអ្នកនឹងចង់ឲ្យយើងជួយហើយមុននឹងប្រាប់គាត់ថាឲ្យពួកយើងជួយអត់សួរគាត់ថាពួកយើងជានរណាពន្យល់ប្រាប់គាត់ផងថាពួកខ្ញុំជានរណាពួកខ្ញុំគឺជាខ្មែរកិច្ចព្រមព្រៀងប៉ារីសបើចង់ឲ្យជួយប្រយ័ត្នយើងមិនមែនយកអីអីកិច្ចព្រមព្រៀងប៉ារីសទៅជួយទេមិនមែនទេមិនមែនពួកខ្ញុំថាងយកកិច្ចព្រមព្រៀងប៉ារីសជួយមែនទេប៉ុន្តែពួកខ្ញុំទាំងពីរនេះតើតើណាក៏គេផាត់សបកថាពួកអកិច្ចពលមានប៉ារីសដែរអញ្ចឹងត្រូវយល់ស្ថានភាពរបស់ពួកខ្ញុំផងប្រយ័ត្នរបស់ពួកខ្ញុំចេញមកគេគម្រាមកំហែងគាត់ជាទូទៅពួកខ្ញុំទៅណាក៏កម្រមានណាគឺគម្រាមកំហែងណាដូចជាករណីដូចជាមាន12ករណីទេករណីបង31និងករណីពូកែនជុន2ពេលយើងចេញមកមានគេគម្រាមឯងឈប់រៀនឈប់អីដែរឯងគម្រាមអញ្ចឹងប្រយ័ត្នប្រយ័ត្នរៀនចេះថាថាបង30ពូខ្ញុំជាខ្មែរនៅតែបន្តបេសកកម្មរបស់ខ្លួនអញ្ចឹងសួរគាត់សិនគាត់ព្រមឲ្យជួយអត់បើគាត់ព្រមឲ្យជួយពួកយើងទៅរកគាត់ណាបើជួយប្រាប់គាត់ផងហើយគាត់មើលកិច្ចព្រមព្រៀងប៉ារីសអត់គាត់ជួយច្បាប់អត់បើគាត់ជួយច្បាប់ក៏យើងអត់ជួយដូចគ្នាមិនគាត់ចង់ឲ្យយើងជួយតើគាត់ដើរតែផឹកដើរជេរដើរសម្លាប់អត់ទៅជួយទេហើយមិនពួកខ្ញុំទេវតាទេកុំច្រឡំពួកខ្ញុំជាពូជអម្បូរគាត់ជន់រួមភាសាបងខំសັດថវត្តទេការជ្រើសតាំងសម្ដេចនរោត្តមសីហនុជាប្រធានក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៅប៉េកាំងហេតុអ្វីមិនជ្រើសរើសនៅកម្ពុជាចម្លើយឆ្លើយថាមកពីព្រះអង្គនៅប៉េកាំងចប់នៅពេលនោះព្រះអង្គគឺអត់ទាន់មានសមត្ថភាពទេព្រះអង្គមិនអាចចូលមកស្រុកខ្មែរបានទេណាព្រះអង្គអត់ទាន់ជាន់ដីខ្មែរបានទេដល់តែព្រះអង្គជ្រើសរើសតាំងជាប្រធានអេសន្ទីទៅព្រះអង្គមកជាន់ដីខ្មែរកើតព្រះអង្គនៅស្រុកចិនទើបសមត្ថភាពដូច្នេះមកពីព្រះអង្គនៅស្រុកចិនទើបការជ្រើសតាំងបងសរុបជាប្រធាននៅពេកាំងប្រទេសចិនខ្ញុំគិតថាថ្ងៃនេះពួកយើងមានប្រព័ន្ធនេះជាមួយបងប្អូនជនរួមភាសាដែលជាវេទិកាសំណួរចម្លើយណាបងប្អូន
បងសាបស្ដាប់យូរហើយទើបនឹងយល់នៅកន្លែងហ្នឹងអំពីម្ចាស់ហត្ថលេខីណាអាចឆ្លើយសំណួរចុងក្រោយរបស់បងគំនុំអតីតប្រសិនបើអន្តមនាសម្រេចបាននៅការដកកងកម្លាំងបរទេសតើនរណាជាអ្នកធ្វើបន្តបើមិនអាចដកកម្លាំងបរទេសបានទេអ្នកដែលធ្វើបន្តគឺប្រជាពលរដ្ឋខ្មែរបើអន្តបរាជ័យក្នុងការអនុវត្តតាមកិច្ចព្រមព្រៀងប៉ារីសអ្នកធ្វើបន្តគឺពលរដ្ឋខ្មែរពលរដ្ឋខ្មែរធ្វើដោយម្លេចពលរដ្ឋខ្មែរប្រឹងរៀនហើយប្តឹងទៅសហប្រធានបារាំងឥណ្ឌូនេស៊ីប្តឹងទៅក្រមប្រឹក្សាអសន្តិសុខអង្គការសហវិជាតិប្តឹងទៅបណ្ដារដ្ឋហត្ថលេខីឲ្យពួកគេសើឬការអនុវត្តនឹងឡើងវិញរឿងបានអន្តៈមកវិញឬក៏មិនបានមិនជាក្តីបារម្ភរបស់យើងទេយើងប្តឹងសិនពីវងការអន្តៈចូលស្រុកនៅចំនួននោះវាមានកងទ័ពបរទេសហើយនឹងខ្មែរកំពុងច្បាំងគ្នាពេញស្រុកតែបើហៅគេមកលើកនេះគេមិនប្រកាសថាមកជាអន្តៈទេគេអាចមកពីជា UN ដែរប៉ុន្តែ UNA អានឹងដល់យើងប្តឹងសិនវាប្រៀបធៀបថាយើងប្តឹងថាចោលលួចគោយើងហើយសួរថាតើគេឲ្យប៉ូលីសឈ្មោះដាឈ្មោះតាន់ឈ្មោះដនឈ្មោះឌីលឬក៏ឈ្មោះដុងឲ្យមកជួយចាប់ចោលយើងយើងអត់ដឹងទេសំខាន់ជាងគេយើងប្តឹងទៅតុលាការសិនឲ្យតុលាការចាត់វិធានការជាបន្ទាន់ហើយគេចង់បញ្ជូនប៉ូលីសមួយណាមកអញ្ជើញតាមសម្រួលចុះមិនចឹងបងកុំនឹងអតីតយើងប្រឹងរៀនដើម្បីទៀមទាតវ៉ាការបរាជ័យរបស់អន្តៈមិនមែនជាការបរាជ័យរបស់កិច្ចពំរៀងប៉ារីទេឯកសារនេះនៅដដែលការប្រតិបត្តិសិលសមាធិបញ្ញាសិល5ដល់សិល5បងប្រតិបត្តិក៏នៅសិល5បើបងមិនប្រតិបត្តិសិល5ដល់សិល5អុកស៊ីហ្សែនបងដកក៏នៅតែអុកស៊ីហ្សែនបើបងមិនដកដង្ហើមអុកស៊ីហ្សែននៅតែជាអុកស៊ីស៊ីហ្សែនឥឡូវនេះយើងមានកិច្ចពំរៀងប៉ារីដែលត្រូវទៀមទាឲ្យអនុវត្តរឿងមកអន្តៈឬក៏មកទៅជាអុនអីគេឧទាហរណ៍ថាទៅជាអាញាធោមានសមត្ថកិច្ចដើម្បីរៀបចំការបោះឆ្នោតនៅកម្ពុជាឧទាហរណ៍អញ្ចឹងណា United Nations Election Authority in Cambodia ឧទាហរណ៍អញ្ចឹងអាញាធោមានសមត្ថកិច្ចរៀបចំការបោះឆ្នោតរបស់អង្គការសហប្រជាជាតិនៅកម្ពុជាមកអញ្ចឹងក៏បានយើងត្រូវការតែមួយគត់គឺប្រឹងសិនណាឬគេបង្កើតស្ថាប័នអីយើងអត់ដឹងទេសូមបន្តទៅភីមានប្រព័ន្ធហ្នឹងថ្ងៃនេះបងប្អូនអស់អស់មកចាអស់មុខក៏វាច្រើនពេកដែរមុខចែកចង់និយាយថាផ្ទះបងនេះគឺមិនស្វាគមន៍សុភាទេបងប្អូនអញ្ចឹងពួកយើងមានប្រព័ន្ធនេះល្ងាចនេះនឹងជួបគ្នានៅថ្ងៃស្អែកបន្តទៀតសម្រាប់បងប្អូនណាដែលអញ្ជើញមករៀនកិច្ចព្រមព្រៀងពួកយើងស្អែកជួបគ្នានៅសំពៅពូននៅស្ពានទី71បើយើងរត់ពីទឹកខ្មៅមកបងប្អូនជិះមករត់លេខស្ពានណាស្ពានទី71ពួកយើងរៀននៅទីហ្នឹងហើយបន្តមកទៀតពួកខ្ញុំត្រូវចេញទៅតាកែវតបរិយជលសាណាបងប្អូនអញ្ចឹងពួកយើងថ្ងៃនេះមានប៉ុណ្្នេះវេទិកាសំណួរចម្លើយជាមួយនឹងបងប្អូននិងពួកយើងជួបគ្នាស្អែកបន្តទៀតមួយថ្ងៃមានការផ្សាយផ្ទាល់ចំនួន4ដងព្រឹក7កន្លះ8កន្លះថ្ងៃត្រង់11 12 12កន្លះ1កន្លះល្ងាច5កន្លះ7កន្លះអញ្ចឹងពួកយើងមានប៉ុណ្្នឹងសូមក្រាបថ្វាយបង្គំលា